កំជារកអាចប្រទៀមចាស់គូតមែនខ្ញុំចាប់ខ្ញុំចាខ្ញុំដឹងអ៊ំចាប់ខ្ញុំទៅខ្ញុំគ្រប់មែនបាទគ្រប់មកដល់សមត្ថកិច្ចទៅលើមានកាយគេខ្ញុំប្តឹងពីបត់ស្រូវស៊ីគូអញ្ចឹងយើងធ្វើអីធ្វើជាលក្ខណៈប្រព័ន្ធច្បាប់អនុម័តបាទតាមមាត្រា20ចែងពីបត់គោពីស្រូវហើយចាអ៊ំលោកអើយលោកគោអាណាគេស្រូវស្រែអញខំធ្វើខំបង្រួសរៀមបលេងគោស៊ីស្រូវអស់ស្មៅអាលីងដឹងស៊ីចង់ស្មាណាលោកអើយមើលវិញស៊ីវាអត់មានសំណោះអ្នកស្ទូងអ្នកដកហ្មងស៊ីទៀតស៊ីទៀតវាស៊ីឲ្យងើបមើលមុខយើងឌឺទៀតងើបមើលមុខយើងឌឺមើលមើលវាស៊ីទៅណាទៅណាហប់ហប់អេហប់អេមកនេះអូមកមកចំអញ្ចឹងល្អហើយខ្ញុំប្តឹងខ្ញុំប្តឹងបាទខ្ញុំប្តឹងពីបត់គោស៊ីស្រូវអស់លីងហើយអស់លីងហ្មងអស់មិនសល់គោខ្ញុំហ៎គោខ្ញុំដែរអឺនេះបាត់ចំជារកអាចប្រទៀមចាស់គូតមែនខ្ញុំចាប់ខ្ញុំចាខ្ញុំដឹងអ៊ំចាប់ខ្ញុំទៅអីខ្ញុំនៅហ្នឹងទេខ្ញុំអត់រត់ណាទេហីអត់រត់ណាមិនអ៊ំឯងសម្រួលគ្នាទៅដោយសារគោខ្ញុំហ្នឹងកូនខ្ញុំវាមើលវាចងដល់ពេលវាដាច់មករបូតមកស៊ីស្រូវអ៊ំអញ្ចឹងអត់មានទេមិនមែនដាច់ទេមិនរបូតទេលក្ខណៈប្រឡែងឲ្យស៊ីហ្មងទៅប្រឡែងស៊ីស្រូវអ៊ំអ៊ំអត់កើតទេមិនត្រូវទេអ៊ំមិនបានធ្វើចឹងទេគោហ្នឹងកូនខ្ញុំវាមើលវាចងវារួចដាច់ខ្សែមកស៊ីស្រូវអ៊ំទាំងមេទាំងចង់បកែកមែនចង់បកែកមែនបងប្អូនអើយជួយមើលខ្ញុំផងគោប្រឡែងបលីស៊ីស្រូវខ្ញុំខ្ញុំមិនខ្ញុំទៅស៊ីស្រូវអ៊ំហ្នឹងញ៉ាំស៊ីហ្នឹងអស់លីខ្ញុំមិនបានស៊ីស្រូវអ៊ំទេគោអ្នកស៊ីអើគោស៊ីហ្នឹងមិនគោបលីបាទគោខ្ញុំខ្ញុំទទួលស្គាល់ខ្ញុំសម្រួលអ៊ំខ្ញុំអត់មាននិយាយសម្រួលទេអត់មាននិយាយសម្រួលទេសម័យនេះគឺអត់មានសម្រួលជាមួយហើយគោនឹងស៊ីតាំងស្មានណាមកអ៊ំស៊ីតាំងពីព្រលឹមខ្ញុំអង្គុយមើលរហូតចាំមើលម្ចាស់ឲ្យតែឃើញចាំមកខ្ញុំប្តឹងឥឡូវជួបអ៊ំឯងឃើញគោស៊ីស្រូវទុកឲ្យគោស៊ីស្រូវមិនព្រមដេញវាចេញហេខ្ញុំឆ្អប់គំនិតម្ចាស់ខ្ញុំចាំមើលមុខម្ចាស់ហ្នឹងតើខ្ញុំម្ចាស់គោខ្ញុំឃើញឥឡូវខ្ញុំចាប់ហ្នឹងខ្ញុំប្តឹងចាប់ទៅអីខ្ញុំសមត្ថកិច្ចតាអ៊ំនេះសមត្ថកិច្ចហ្នឹងជាពលរដ្ឋចាប់បានបាទឥឡូវអ៊ំឯងគិតមើលនេះស្រូវឯងអត់មានស្រូវមានតែស្មៅទេស្មៅសុទ្ធនេះហីអានេះស្រូវប៉ុណ្ណឹងស្រែនោះវាស៊ីអស់2ស្រែហ្នឹងបោកជ្រុះស៊ីហ្មងទុកអាចុងចុងចោលហ្នឹងទៅមើលវាមិនដែរគោស៊ីតែស្មៅតែលើវាចង់ផ្លែកវាចង់ផ្លែកមាត់ឥឡូវខ្ញុំប្តឹងបាទខ្ញុំដោះស្រាយជូនអ៊ំខ្ញុំជូនលុយអ៊ំទៅតាមសំណងអ៊ំចង់បានជូនលុយទេទេសំខាន់ទៅប៉ុស្តិ៍ដោះស្រាយគ្នាអត់ទៅប៉ុស្តិ៍ហ្នឹងបាទទៅប៉ុស្តិ៍អីអត់អត់មិនទៅដៃទេទេដាក់ខ្នោះអឺអ៊ំគួយចុះឯងធ្វើចឹងហូហែច្រាស់ចឹងវិញគួយចុះប៉ាំងទៅគ្រប់មែនបាទគ្រប់មកដល់សមត្ថកិច្ចទៅលើមានកាយគេខ្ញុំប្តឹងពីបត់ស្រូវស៊ីគូអើគោស៊ីស្រូវបាទខ្ញុំខំពេកគោស៊ីស្រូវដឹងហើយបាទអូពួកខ្ញុំអត់ធ្វើកើតទេអ៊ំមេខ្ញុំថាអាណាមេនេះខ្ញុំចាប់ខ្ញុំមេប៉ុស្តិ៍ហ្នឹងជុំហើយចាំខ្ញុំប្តឹងអ្នកណាចុះប្តឹងគាត់ថាអត់អីទេអ៊ំឥឡូវខ្ញុំដោះស្រាយឲ្យដោះស្រាយជូនអ៊ំមិនយល់អត់ហើយដោះស្រាយអញកុំតក់កុហលមកអ្នកណាគេធ្វើជូនល្មើសអ្នកណាគេអ្នកអេខ្ញុំនៅហ្នឹងខ្ញុំដោះស្រាយអ៊ំឥឡូវឯងនៅឈ្ងៀមអ៊ំឯងរាយការណ៍ធ្វើការពារជូនល្មើសមើលដល់ឯងមកខ្ញុំទុកចិត្តអត់អត់អីទេអ៊ំច្បាស់បាទឥឡូវដើមតងហេតុការណ៍កាត់ឡើងវាមិនឥឡូវសួរថាអ៊ំមកនោះមានកាអីតែមើលនិយាយមកចាញ់ចឹងបាត់ហើយឲ្យទុកចិត្តមិននិយាយមិញគឺខ្ញុំកេងមកជាមួយខ្ញុំហ៎អត់ដឹងហេតុការណ៍ទៀតខ្ញុំដឹងអើឲ្យដឹងហើយចាំមកសួរតែធ្វើការឲ្យមានការជាក់លាក់ជាមួយនឹងលីលាអសបានកត់ពីកំណត់ហេតុច្បាស់លាស់អញ្ចឹងឲ្យច្បាស់បាទឥឡូវសួរមកសួរមកសួរមកធ្វើទៅអ៊ំមកមានការអីខ្ញុំមកដាក់ពាក្យប្រដឹងពីបត់គោស៊ីសៅគោនៅណាគេគោបលីគោបលីបាទបាទអ៊ំឯងជាស្អីដែរជឿមើលអ៊ំប្តឹងជនល្មើសបាទខ្ញុំប្តឹងហ្នឹងហើយប្តឹងជនល្មើសអានេះខ្ញុំមិនជនល្មើសចុះគោគោគោរត់បាត់ហើយហើយទៅយកគោមកតែអីបើចាំចាស់បានហើយអើយហើយយកគោមកប្តឹងបលីគោចេះនិយាយ នៅណាគេមកចាស់ស្រែ ខ្ញុំនឹងខ្ញុំនឹង បាទមកប្តឹង ប្តឹងពីបទគោស៊ីស្រូវ បាទ ហើយខ្ញុំមិនខ្ញុំជន់ល្មើស ដែរព្រោះអ៊ំឯងជន់ល្មើសខ្ញុំចាប់អ៊ំឯង វិញមកចាប់ឲ្យខ្ញុំខ្ញុំជន់ល្មើសខ្ញុំម្ចាស់ស្រែ អ៊ំទេជនរងគ្រោះខ្ញុំនេះគេជនបង្កឲ្យគោស៊ីស្រូវអ៊ំ កុំភ័ន្តខ្ញុំ អត់ភ័ន្តទេ បាទកុំអានគ្នាច្រើនភ័ន្តណា បាទប៉ុន្តែចង់ថាចេះដោយសារអ៊ំអាចសម្រួលបានទេដោយសារដូចជាប្រហែលខែមុនគោអ៊ំស៊ីស្រូវបងប្អូនក្នុងភូមិដែរ បាទ ហើយមកប៉ុស្ខ្ញុំសម្រួលឲ្យអ៊ំអត់មានបានទៅបងអីគេទេសម្រួលគ្នាបាន បាទ ឥឡូវយើងករណីយើងអាចសម្រួលគ្នាបានអត់ អត់ទេអានោះវាការងារពលរដ្ឋជាមួយពលរដ្ឋនេះពលរដ្ឋជាមួយសមត្ថកិច្ច បាទ អញ្ចឹងយើងធ្វើអីធ្វើជាលក្ខណៈប្រព័ន្ធច្បាប់អនុម័តបាទតាមមាត្រា20 10ចែងពីបទគោស៊ីស្រូវ ហើយចើអ៊ំអ៊ំជាអីអ៊ំ ខ្ញុំនឹងជាជនល្មើសហ្នឹង និយាយលេងណាអ៊ំឥឡូវចេះដោយសារនេះជាបញ្ហាខុសឆ្គងរបស់ខ្ញុំ បាទ បើខ្ញុំជាសមត្ថកិច្ចក៏ដោយក៏ខ្ញុំត្រូវដោះស្រាយជូនអ៊ំដែរ ដល់អូនយើងធ្វើអីដោយកុំបំពេញការពិត បាទការពិត សម្រួលខ្លះទៅអ៊ំ រួល សម្រួលអ៊ំជូនអ៊ំជាសំណង20ម៉ឺនបានណាអ៊ំដោយសារស្រូវនឹងសិតស្មៅសិតស្មៅដែរទេសិតស្មៅទេស្មៅសុទ្ធហ្មង ហើយខំចុះខំចាប់ខំអីនោះ ហ្នឹង ឲ្យវាលឺខ្លះចឹង បាទហ្នឹង អានេះលួចលួចថ្លៃស្រូវហ្នឹង ថ្លៃស្រូវ ពុកប្លង់ប្លង់ស្រែដែរគោស៊ីស្រូវយើងមិញហ៎ អើហ្នឹងហ្នឹងអឺនេះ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 ភៀនភ័ស្តុតាហ្នឹងហ្នឹងប្លង់ដីស្រែគោស៊ីហ្នឹង អូប្លង់ស្រែដែលគោស៊ីហ្នឹង អីខ្ញុំអត់មានទេធ្វើតាមតាមច្បាប់ហ្មង អូច្បាស់ ហើយយកយកទាំងប្លង់ស្រែមកទៅអីបើគោស៊ីតែស្រូវនោះ អីខ្លាចអូនឯងអត់ជឿថាស្រែខ្ញុំ អញ្ចឹង ហ្នឹង ប៉ុន្តែពុកឯងមើលឈ្មោះមើលពុកឈ្មោះពីណាគេ ឈ្មោះកូនឯងហ្នឹង ចា អើ បើឈ្មោះខ្ញុំអញ្ចឹងស្រូវហ្នឹងក៏ស្រូវរបស់ខ្ញុំដែរ អើហ្នឹងស្រូវកូនឯងហ្នឹង ចាអញ្ចឹងលុយក៏លុយខ្ញុំដែរ អា បាទហ្នឹងវាត្រូវចឹង អាហ្នឹង បាទវាត្រូវចឹងហើយបើសិនជាប្អូនស្រីម្ចាស់ស្រូវម្ចាស់ស្រែហ្នឹងគឺលុយត្រូវបានទៅប្អូន ស្អែកខ្ញុំចែកទៅវា ចែកគេ បាទ ចែកគេមានពាក់ព័ន្ធមួយអ៊ំឯងទៀត ចឹងលុយវា បាទ ចឹងមិនថាស្រែស្រែប្អូនទេ ស្រែ ចាពូ អូចឹងលក្ខណៈប្រភេទប៉ូលីសនេះមិនមែនស្រែគាត់គាត់ដេញចាប់មែន ញើចឹង កូនគាត់អត់អី ចាអរគុណ ឥឡូវខ្ញុំណាច់ខំចាប់បានតែសើឲ្យមួយ អត់មានទេឬសំណង ពងចាប់ខំហ្នឹងថា ខំចាប់ប៉ូលីសបណ្ណានេះបានបានសរសើរ